គ្រប់វត្តអារាមនៅទូទាំងប្រទេសឲ្យតែមានព្រះភិក្ខុសង្ឃគង់ចាំព្រះវស្សារយៈពេល3ខែគឺវត្តអារាមនោះត្រូវតែប្រារព្ធពិធីបុណ្យកឋិនទានដោយខានមិនបានបើទោះបីជាបុណ្យកឋិននោះមានទម្រង់ធំឬតូចក្តីមិនត្រឹមតែប្រទេសកម្ពុជាទេដែលប្រារព្ធពិធីបុណ្យកឋិនទាននេះប្រទេសផ្សេងផ្សេងទៀតដែលកាន់ព្រះពុទ្ធសាសនាក៏ប្រារព្ធពិធីនេះដូចគ្នាដែរព្រោះពិធីនេះជាពុទ្ធវិន័យមិនមែនជាប្រពៃណីឬទំនៀមទម្លាប់របស់ប្រទេសណាមួយនោះទេកឋិនពពុទ្ធកាន់តែស្បង់ស្បាយត្រៃចីវរចូលទៅប្រគេនព្រះសង្ឃទេឯកឋិននៅកម្ពុជាត្រូវមានពិធីចម្រើនព្រះបរិត្តតែខុសពីជាតិសាសន៍ដទៃគ្មានពិធីចម្រើនព្រះបរិត្តពុទ្ធមន្តល្ងាចទេគឺដល់ថ្ងៃហែកឋិនគឺដង្ហែសពុទ្ធស្បង់ស្បាយត្រៃចីវរនោះយកទៅប្រគេនព្រះសង្ឃតែម្ដងណាយកទៅវរណាប្រគេនព្រះសង្ឃតែម្ដងកឋិនពពុទ្ធមានតែសពុទ្ធចីវរ3ទេតែកឋិនពុទ្ធសាសនានៅកម្ពុជាមានបរិខារច្រើនរក្សាបាននៅអត្តសញ្ញាណប្រពៃណីរបស់ជនជាតិមួយនឹងបានមួយចំណែកបើទោះជាបុណ្យកឋិនទានកើតចេញពីពុទ្ធវិន័យដែលមានបញ្ញត្តិនៅក្នុងសាសនាតែការប្រព្រឹត្តពុទ្ធកឋិនទាននៅក្នុងសង្គមខ្មែរគឺមានសភាពធំធេងនិងមានរូបភាពខុសពីបណ្ដាប្រទេសផ្សេងផ្សេងទៀតដែលកាន់ព្រះពុទ្ធសាសនាដូចគ្នាបរិខារផ្សេងផ្សេងលើសពីអត្ថបរិខារថែមទៀតមានក្រែសំណឹងក្រែធម្មាសនៈមានបរិខាវត្តខ្លះទៀតក៏មានចានឆ្នាំងផ្ទះកន្ទេលខ្នល់ខ្នើយសម្ភារៈប្រើប្រាស់ឲ្យច្រើនសន្ធាប់សន្ធឹកទៅទៀតពលរដ្ឋខ្មែរនិយមធ្វើបុណ្យកឋិនទានតាមរូបភាព2យ៉ាងទី1គឺពុទ្ធបរិស័ទអ្នកចម្ងាយទទួលធ្វើបុណ្យកឋិនទានហែចូលវត្តនិងទី2គឺបុណ្យសាមគ្គីចំណោះជើងវត្តចំណុចពិសេសរបស់យើងគឺត្រង់ថាយើងគៀងគោមនុស្សនៅក្នុងអដិញមូលដ្ឋានជាតិទាំងមូលឯគេគឺគៀងគោមនុស្សតែក្នុងចំណុះជើងវត្តមិនបានច្រើនទេបន់នៅភូមិបន់កឋិននៅប្រទេសឡាវបន់កឋិននៅប្រទេសថៃបន់អីចឹងទៅគឺថាគេធ្វើបែបលក្ខណៈនឹងច្រើនជាងអញ្ចឹងចំណុចខុសគ្នាត្រង់ថាយើងមូលមតិរួមគំនិតទូទាំងប្រទេសមិនមែនប្រមូលផ្ដុំតែម្ដុំណាមួយដើម្បីទៅធ្វើសក្ការៈទេយើងទូទាំងប្រទេសសូមបងប្អូនមើលចុះបងប្អូនអ្នកស្ដាប់សូមជឿមើលចុះពេលបុណ្យកឋិនមនុស្សចម្រុះនៅក្នុងមូលដ្ឋានចម្រុះពីណាពីជើងទៅបងពីលិចទៅខាត់ទៅជុំនេះទាំងអស់ទាំងហ្នឹងហើយគឺជាចំណុចសំខាន់របស់ជាតិសាសន៍យើងបាទបន្តិចម្ដងបន្តិចម្ដងអ្នកជំនាញផ្នែកសាសនាមើលឃើញថាពិធីបុណ្យកឋិននៅកម្ពុជាបានដើរតួនាទីលើសពីការជួយសម្រួលផ្នែកសាសនាមកជាការចូលរួមអភិវឌ្ឍសង្គមយ៉ាងសម្បូរបែបកឋិនទាននឹងជាផ្នែកមួយដ៏សំខាន់នៅក្នុងការរួមចំណែកត្រួតត្រងលើកម្ពស់ដល់តម្លៃពុទ្ធសាសនាជាពិសេសត្រួតត្រងនៅធម៌វិន័យនឹងឲ្យបានគង់វង្សនឹងតែម្ដងនឹងគឺប្រយោជន៍សម្រាប់ពុទ្ធសាសនាផ្ទាល់អញ្ចឹងពេលដែលយើងនិយាយពីធ្វើពិធីបុណ្យកឋិនគឺយើងនិយាយពីការរួបរួមគំនិតសាមគ្គីជាតិយើងដើម្បីកសាងនៅតម្លៃបែបសាសនាគឺពុទ្ធសាសនាយើងចឹងនេះជាចំណុចមួយដែលខ្ញុំចង់និយាយថាបុណ្យកឋិនគឺជាចំណែកនៃការប្ររពំដើម្បីបដិបត្តិពុទ្ធសាសនាក្នុងន័យអភិវឌ្ឍវត្តអារាមនិងកសាងធនធាននៃអ្នកសាសនាកាន់សាសនាពុទ្ធបាទវាមិនត្រឹមតែបម្រើវិស័យពុទ្ធសាសនាដែលសម្រាប់ប្រគេនអានិសង្សដល់ភិក្ខុសង្ឃទេវាថែមទាំងជួយសម្រាលវាថែមទាំងជួយបង្កើនការលក់ចេញទិញចូលនៃការដោះដូរទំនិញការចរាចរប្រកាសណែឲ្យវាវិវត្តឲ្យវាមានចរន្តឲ្យវាមានចលនាទៅជាពុទ្ធវិន័យធ្វើឡើងសម្រាប់ផ្ដល់រង្វាន់និងផ្ដល់សិទ្ធិពិសេសលើកទឹកចិត្តដល់ភិក្ខុសង្ឃដែលរងចាំព្រះវស្សាអស់រយៈពេល3ខែបុណ្យកឋិនទានបានបង្កើតក្រឹតក្រមថ្មីមួយសម្រាប់ការអភិវឌ្ឍសង្គមកម្ពុជារដូវកាលបុណ្យកឋិនទានមានរយៈពេល29ថ្ងៃគត់គឺចាប់ពីថ្ងៃ1រោចខែអាសត់ដល់ថ្ងៃ15កើតខែកដិកក្នុងចន្លោះរដូវកាលនេះគឺវត្តមួយទទួលបានកឋិនទានបានតែម្ដងតែប៉ុណ្ណោះយោងតាមព្រះវិន័យ3ដកភាគ8ត្រង់កឋិនខន្តកៈភិក្ខុសង្ឃដែលការគ្រងកឋិនត្រូវបានទទួលអានិសង្ស5យ៉ាងក្នុងរយៈពេល5ខែដូចជាភិក្ខុនិមន្តធ្វើដំណើរទៅកាន់ទីដទៃដោយមិនបាច់លាភិក្ខុផងគ្នាភិក្ខុអាចកំងឆាន់ម្ហូបអាហារដែលព្រះអង្គពេញចិត្តនិងភិក្ខុអាចនិមន្តធ្វើដំណើរទៅកាន់ទីណាមួយដោយមិនបាច់យកសង្ឃាដីដាក់តាមព្រះកាយជាដើម
បាទទូទស្សនជនបានឃើញហើយគឺថាប្រជាពលរដ្ឋខ្មែរនៅក្នុងរដូវកាលបុណ្យកឋិនទាននេះគឺថាពួកគាត់រួបរวมគ្នាផុសផុលចានមែនទែនដើម្បីប្រពៃពិធីបុណ្យអង្គកឋិនទាននៅតាមវត្តអារាមនីមួយៗឲ្យតែមានប្រសង់ជាភិក្ខុសង្ឃគង់ចាំព្រះវស្សារយៈពេល3ខែវត្តអារាមនោះដាច់ខាតត្រូវតែទទួលប្រពៃធ្វើបុណ្យអង្គកឋិនទានពីព្រោះថាបុណ្យនេះគឺជាពុទ្ធវិន័យវាកើតឡើងពីពុទ្ធវិន័យគណថាប្រជាពលរដ្ឋខ្មែរពុទ្ធបរិស័ទចំណោះជើងវត្តទីចិត្តឆ្ងាយគឺថាពួកគាត់តែងតែប្រពៃពិធីបុណ្យនេះលើសពីពុទ្ធវិន័យពុទ្ធវិន័យនឹងទៅទៀតពីព្រោះមានគ្រឿងបរិក្ខារច្រើនណាស់ដែលពួកគាត់យកទៅជួយសម្រួលដល់ជីវភាពរបស់ព្រះសង្ឃនៅក្នុងវត្តទាំងវត្តបែបកំសត់ហើយនឹងវត្តដែលមានធនធានច្រើនគឺសុទ្ធតែទទួលធ្វើពិធីបុណ្យអង្គកឋិនទាននេះបាទសំណាងធ្លាប់តែចូលរួមបុណ្យកឋិនទាននេះក៏ឡងមកបាទពិតណាស់លោកសុភាកាលណានិយាយអំពីបុណ្យកឋិនទាននេះនៅក្នុងប្រទេសកម្ពុជាយើងប្រជាពលរដ្ឋលោកតែងតែនាំគ្នាធ្វើបុណ្យនេះជាពិសេសគឺនៅរដូវនេះតែម្ដងព្រោះថានៅគ្រប់វត្តអារាមនឹងតែងតែមានហើយបុណ្យកឋិនទាននឹងហើយក្មេងចាស់ប្រុសស្រីអីទៅជួបជុំគ្នានៅទីនោះមួយយ៉ាងដែរបុណ្យកឋិនទានតាមការលើកឡើងដោយលោកសាស្ត្រាចារ្យជំនាញហើយក៏ដូចជាព្រះអង្គនៅក្នុងវីដេអូដែលយើងមើលខាងមុខមុនហ្នឹងគឺលោកបានលើកពិធីបុណ្យកឋិនទានគឺជាបុណ្យមួយបង្ហាញអំពីសាមគ្គីបាទសាមគ្គីភាពនៅក្នុងសង្គមខ្មែរគឺការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរដើម្បីកសាងនៅក្នុងកសាងសង្គមជាពិសេសគឺតាក់ទងទៅនឹងពុទ្ធសាសនាពីព្រោះថានៅតំបន់មួយចំនួនហ្នឹងលោកយាយលោកតាគឺគាត់មិនសូវបានជាដាហើប្រមាណទេប៉ុន្តែដោយសារតែរដូវបុណ្យកឋិនទានហ្នឹងគេថាគៀងគោណាពោលថាអ្នកនេះគាត់មានលទ្ធភាពនៅស្រុកកំណើតរបស់គាត់នៅណានោះហើយគាត់ចង់ធ្វើបុណ្យកឋិនអញ្ចឹងគាត់ក៏ប្រមូលញាតិញោមពុទ្ធបរិស័ទនៅក្នុងភូមិហ្នឹងឲ្យទៅលេងនៅស្រុករបស់គាត់ហើយទៅធ្វើបុណ្យកឋិនអញ្ចឹងទៅហើយនៅផ្សារភ្ជាប់ហ្នឹងនៅពេលដែលគាត់ទៅកន្លែងខ្លះទៀតគាត់ភ្ជាប់ជាមួយនឹងធ្វើបុណ្យកឋិនហ្នឹងគាត់ទៅកន្លែងទេសចរហើយគាត់ទៅស្គាល់ពុទ្ធបរិស័ទនៅមួយខាងទៀតអញ្ចឹងណាអញ្ចឹងវាមានការរួមច្រើនដែលខុសពីប្រទេសផ្សេងផ្សេងទៀតប្រទេសផ្សេងផ្សេងទៀតពួកគាត់អត់អញ្ចឹងឯងបានន័យថានៅក្នុងរដូវបុណ្យកឋិនទានហ្នឹងគាត់យល់ថាវាជាពុទ្ធវិន័យអញ្ចឹងធ្វើទៅតាមការកំណត់របស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងពួកគាត់គ្រាន់តែដល់រដូវហ្នឹងគឺថាមានស្បង់មានជីវោមានសង្ឃដីហ្នឹងគឺថាគាត់យកទៅប្រគេនប្រសង់ពិសេសមែនតើនៅក្នុងពិធីបុណ្យកឋិនទាននៅក្នុងប្រទេសកម្ពុជាយើងនេះបាទបាទទូទស្សនិកជនដោយសារតែបុណ្យកឋិនទានវាគឺជាពុទ្ធវិន័យប៉ុន្តែប្រជាពលរដ្ឋមួយចំនួនមិនទាន់យល់ថាជាពុទ្ធវិន័យនោះទេដោយចាត់ទុកថាបុណ្យអង្គកឋិនទាននេះនៅពេលដែលមានពិធីមានដាក់រងមានចែកលិខិតនៅតាមវត្តអារាមនីមួយៗពួកគាត់យល់ថាបងបុណ្យអង្គកឋិនទានគឺជាបុណ្យដែលចំណាយលុយច្រើនហើយពួកគាត់ខ្លាចណាស់ពាក្យថាបុណ្យពីព្រោះគាត់អត់ហ៊ានធ្វើដើមម្ចាស់កឋិនអីចឹងទេពីព្រោះថាគាត់ត្រូវចំណាយច្រើនប៉ុន្តែទាំងអស់នេះប្រហែលជាការយល់ច្រឡំមិនត្រឹមត្រូវតាមពុទ្ធវិន័យនោះទេនៅភាគទី3យើងនឹងបង្ហាញថាហេតុអីបានជាប្រជាពលរដ្ឋពួកគាត់ចាត់ទុកបុណ្យនេះថាជាបុណ្យដែលត្រូវចំណាយលុយច្រើនបាទទស្សនិកជននៅពេលនេះសូមសម្រាកបន្តិចសិន